សុខស្ដីបងប្អូនអរគ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំមួយថ្ងៃនេះដែរខ្ញុំក៏មានវីដេអូថ្មីមួយដែលស្ដីអំពីបុណ្យភ្ជុំបិណ្ឌហើយនឹងថ្ងៃនេះដែរក៏ត្រូវជាថ្ងៃទី15រោចខែភទ្របទត្រូវនឹងថ្ងៃបុណ្យភ្ជុំបិណ្ឌប្រពៃណីរបស់ខ្មែរយើងតែម្ដងបាទថ្ងៃនេះដែរខ្ញុំក៏មានវីដេអូដែលពាក់ព័ន្ធជាមួយនឹងការធ្វើបុណ្យដែលស្ថិតនៅវត្តរៀមបាទវត្តរៀមខេត្តព្រះសីហនុបាទចឹងហើយខ្ញុំនឹងថតទស្សនវិជ្ជាជុំវិញវត្តរៀមនេះទាំងមូលដើម្បីឲ្យចែកជូនបងប្អូនទស្សនាបាទណាតើវត្តរៀមមានមនុស្សច្រើនបែបណាបងប្អូនរងចាំទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទចឹងហើយបងប្អូនជួយ Subscribe នៅវីដេអូនេះដើម្បីទទួលបានវីដេអូថ្មីបន្តពីខ្ញុំបានទៀតបាទអញ្ចឹងកុំឲ្យបងប្អូនរងចាំយូរតោះយើងទៅទស្សនាទាំងអស់គ្នា
លើកំពូលភ្នំនៃសមុទ្ររៀមបាទអញ្ចឹងលើកំពូលភ្នំតែម្ដងគឺទេសភាពមើលពីលើកំពូលភ្នំទៅគឺស្អាតមែនតើនឹងរូបចម្លាក់នានាណារូបចម្លាក់ពាក់ព័ន្ធនឹងជាមួយនឹងឆ្នាំខ្មែររបស់យើងបាទដូចឆ្នាំចបកកាចកុលហ្នឹងគឺឆ្លាក់គ្រប់ឆ្នាំទាំងអស់បាទអញ្ចឹងហើយគឺទេសភាពល្អមែនតើបាទអញ្ចឹងគឺសង្ឃឹមថាបងប្អូនទស្សនាដោយរីករាយជាមួយខ្ញុំបាទអញ្ចឹងហើយក៏សូមទស្សនាជាបន្តទៀតបាទអញ្ចឹងហើយបងប្អូនជួយ Subscribe លើ Channel ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទអញ្ចឹងរងចាំទស្សនាទាំងអស់គ្នាបាទដូចតទៅបាទ
ពលរដ្ឋខ្មែរយើងក្នុងក្រៅខេត្តព្រះសីហនុគឺមកធ្វើបុណ្យនៅវត្តរៀមច្រើនមែនមកបាទនិយាយទៅបងប្អូនតាមបណ្ដាខេត្តក៏មកបងប្អូនពីភ្នំពេញក៏មកហើយបងប្អូនស្ថិតនៅក្នុងខេត្តព្រះសីហនុក៏មកធ្វើបុណ្យនៅទីនេះច្រើនបាទហើយថ្ងៃនេះក៏ជាថ្ងៃបិណ្ឌភ្ជុំធំផងដែរបាទអញ្ចឹងហើយខ្ញុំក៏សូមជូនកសលដល់បងប្អូនទាំងអស់គ្នាបានបុណ្យច្រើននៅខែបិណ្ឌភ្ជុំនេះហើយបុណ្យភ្ជុំធំនេះផងដែរបាទអញ្ចឹងហើយក៏សូមបងប្អូនជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបានបន្តទៀតបាទអញ្ចឹងហើយវីដេអូខ្ញុំបើសិនជាមានការលើសលួសខ្វះខាតត្រង់ចំណុចណាមួយអញ្ចឹងហើយក៏សូមបងប្អូនមេត្តាអភ័យទោសដល់រូបខ្ញុំបាទផងបាទអញ្ចឹងហើយរងចាំជួបគ្នានៅវីដេអូក្រោយៗទៀតអញ្ចឹងហើយក៏សូមបញ្ចប់វីដេអូត្រឹមហ្នឹងអរគុណច្រើនបងប្អូនអរគ្នាបាទជម្រាបលាបាយបាយ